ប្អូនទាំងអស់គ្នាស្វាគមន៍មកកាន់ Channel មុំសៀវីដេអូថ្ងៃនេះសម្រាប់អ្នកដែលចង់បានទិញសមករលងបំបត្តិស្នាមជ្រីជ្រួញប្រសិនបើមានចំណាប់អារម្មណ៍សូមបន្តទស្សនារហូតដល់ចប់ប្រាបានទាំងបុរសនិងនារីគ្រឿងផ្សំដែលបងប្អូននឹងត្រូវការមានដូចជាទី1ម្សៅតែបៃតងចំនួន2ស្លាបព្រាបាយបងប្អូនអាចប្រើម្សៅតែបៃតងណាមួយដែលបងប្អូនមានតែបៃតងនឹងជួយជំរុញចលនាឈាមរត់នៅក្នុងស្បែកដែលមិនត្រឹមតែជួយធ្វើឲ្យស្បែកមានសុខភាពល្អភ្លឺថ្លាប៉ុណ្ណោះទេប៉ុន្តែថែមទាំងជួយធ្វើឲ្យស្បែកសមមាត់មានសុខភាពល្អផងដែរគ្រឿងផ្សំបន្ទាប់ដែលបងប្អូននឹងត្រូវការនោះគឺយ៉ាអ៊ូរសជាតិសាបចំនួន2ស្លាបព្រាបាយយ៉ាអ៊ូនឹងជួយរក្សាសំណើមនៅក្នុងស្បែករបស់បងប្អូនធ្វើឲ្យស្បែកភ្លឺថ្លានិងតឹងណែនប្រឆាំងនឹងការកើតមុនកាត់បន្ថយស្នាមជ្រីជ្រួញនិងបង្កើនភាពយឺតនៃស្បែករួចហើយបងប្អូនត្រូវការទឹកឃ្មុំចំនួន1ស្លាបព្រាបាយប្រសិនបើបងប្អូនមានទឹកឃ្មុំទេមិនចាំបាច់ដាក់ក៏បានដែរសូមកូរច្របល់គ្រឿងផ្សំទាំងអស់ឲ្យបានសព្វចូលគ្នាល្អរូបមន្តនេះមានសុវត្ថិភាពក្នុងការប្រើប្រាស់ហើយវាគឺសម្រាប់អ្នកដែលចង់បន្តឹងនិងបំបត្តិភាពជ្រីជ្រួញនៅលើផ្ទៃមុខសូមលាបល្បាយនេះនៅលើផ្ទៃមុខដែលបានលាងសម្អាតរួចហើយទុកចោលរយៈពេល15ទៅ20នាទីបន្ទាប់មកលាងសម្អាតចេញជាមួយទឹកធម្មតាកុំភ្លេចលាបឡេដែលបងប្អូនប្រើជាប្រចាំផងណាបងប្អូនសម្រាប់លទ្ធផលកាន់តែប្រសើរដោយដែលបងប្អូនបានឃើញផ្ទៃមុខរបស់ខ្ញុំមើលទៅសមមាត់ទន់រលោងតាំងពីការប្រើប្រាស់លើកដំបូងខ្ញុំសង្ឃឹមថាវីដេអូនេះមានអត្ថប្រយោជន៍សម្រាប់បងប្អូនអរគុណច្រើនសម្រាប់ការទស្សនាខ្ញុំមុំជួបគ្នានៅវីដេអូបន្តទៀតសូមជម្រាបលាបាយបាយ